បាទសូមគ្រប់ជម្រាបសួរប្រិមិត្តជាទីមេត្រីខេមរៈសិរីមន្តបង្ហាញអតិពលមិនចាញ់អុកញ៉ាតារាចម្រៀងខេមរៈថៃហៅខេមរៈសិរីមន្តពេលនេះបានរៀបចំខ្លួនកាន់តែហ៊ឺហានិងធ្វើឲ្យមានអតិពលមិនចាញ់អ្នកធំឡើយតាមរយៈការបង្ហាញខ្លួនទើបចូលរួមមង្គលការអូនស្រីថកែផលិតកម្មមួយកាលពីពេលថ្មីៗនេះដោយនៅពេលដែលខេមរៈស្រីមុនចុះពីលើរជនទំនើបម៉ាករលរយនោះមានអង្គរៈចុះមកបើកទ្វារឡានឲ្យទាំងលោកនិងប្រពន្ធធ្វើឲ្យភ្ញៀវមានការស្ញប់ស្ញែងពីអតីតតារាចម្រៀងរបស់ផលិតកម្ម YouTube និង Sunday រូបនេះជាខ្លាំងនេះគឺជាការបោះជំហានថ្មីមួយរបស់ខេមរៈស្រីមុននៅឆ្នាំ2021គឺលោកស្រីមុនខ្លាយទៅជាតារាចម្រៀងដែលលេងម៉ូតរជនទំនើបទំនើបដល់ទៅ4គ្រឿងតម្លៃសរុបកន្លះលានដុល្លារសម្រាប់ជិះឆ្លាស់គ្នាក្នុងនោះមានដូចជា Lucid LX507 Mazda និង Volkswagen ក្រៅពីភាពហ៊ឺហាទាំងនេះកន្លងមកខេមរៈស្រីមុនក៏ធ្លាប់បានត្រូវគេបង្ហើបថាលោកមានតួនាទីជាមន្ត្រីយោធាម្នាក់ដែលពាក់សាក់ធំផងដែរប៉ុន្តែសេរីមុនមិនធ្លាប់បង្ហាញអំណាចដោយពាក់សាក់ឬផ្កាយលើស្មាដោយតារាមួយចំនួនទៀតឡើយខេមរៈសេរីមុនបានក្លាយទៅជាតារាចម្រៀងស្នូលរបស់ហងមាសក្រោយពីលោកព្រាបសវត្តដើរចេញពីត្រនំនេះទៅជ្រកនៅកាឡាក់ស៊ីកាលពីថ្ងៃទី25ខែសីហាឆ្នាំ2020តែធ្វើឲ្យថកែហងមាសធ្វើបទចម្រៀងឲ្យសេរីមុនច្រៀងដោយសម្រិតសម្រាំងបំផុតទាំង audio និង MV ដើម្បីកុំឲ្យចាញ់លោកព្រាបសវត្តអ្វីដែលកាន់តែត្រូវបានមហាជនចាប់អារម្មណ៍ថែមទៀតនោះខេមរៈសិរីមុនថែមទាំងយកប្រពន្ធរបស់ខ្លួនអ្នកនាងកុយផូលីទៅដឹកនាំសម្ដែង MV របស់លោកទៀតផងធ្វើឲ្យមានការលើកឡើងថាលោកសិរីមុនកំពុងតែប្រឹងសណ្ដំប្រពន្ធឲ្យល្បីដូចឈ្មោះក្នុងសិល្បៈដូចលោកតែប៉ុន្តែតារាកូន3លោកសេរីមុននៅតែគ្មានដំណឹងដឹកដៃប្រពន្ធចូលរោងការជាចំហនៅឡើយបាទលោកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីនេះជាព័ត៌មានដែលពាក់ព័ន្ធនឹងលោកខេមរៈសេរីមុនបាទដែលបច្ចុប្បន្ននេះគឺលោកធ្វើខ្លួនបាទហាក់បីដូចជាអុកញ៉ាម្នាក់ដោយសារតែលោកមានទាំងអ្នកបើកឡាននិងបើកទ្វារឡានឲ្យលោកផងដែរបាទទាំងភរិយានិងលោកផងដែរបាទចំពោះព័ត៌មានមួយទៀតគឺមានចំណងជើងថាឆ្នាំ2021អ្វីក៏ផ្លែកខ្លាចាស់ទាំងពីរដួងចេញបាត់រ៉េបស៊េរីថ្មីយ៉ាងក៏ក្រើកអស់แฟนកាលពីពេលថ្មីៗកន្លងទៅនេះឃើញថាតារាចម្រៀងជើងចាស់វស្សាប្រចាំប្រទេសកម្ពុជាទាំងពីរដួងគឺលោកព្រាបសវត្តនិងលោកខេមរៈសេរីមុនបានចេញបាត់ចម្រៀងតាមស្ទីលថ្មីតាមការរ៉េបវិញម្ដងដែលកន្លងមកធ្លាប់ឃើញតារាទាំងពីរនេះច្រៀងបទមនោសញ្ចេតនាតែប៉ុណ្ណោះដែលពេលនេះពិតជាធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលខ្លាំងតែម្ដងដោយឡែកសង្កេតឃើញថាកាលពីថ្ងៃទី31ខែមករាឆ្នាំ2021នេះខេមរៈសិរីមុនបានចេញបទចម្រៀងមួយបទដែលមានចំណងជើងថាហួសសម័យបន្ទាប់រំលងបានប្រមាណថ្ងៃឈានចូលព្រឹកនេះព្រាបសវត្តចេញបទថ្មីដែរដែលមានចំណងជើងថាកាំងកាំងផងដែរដែលបទទាំងពីរនេះសុទ្ធតែជាបទរ៉េបដូចគ្នានិងទទួលបាននូវការគាំទ្រខ្លាំងពីសំណាក់មហាជនមិនខុសគ្នានោះឡើយចំពោះទស្សនិកជនវិញក៏នាំគ្នាសរសើរដល់តារាទាំងពីរដួងដែលមានសមត្ថភាពខ្ពស់ក្នុងការបង្ហើរសំនៀងតាមគ្រប់ទម្រង់មិនថាបទយឺតឬលឿនឬក៏រ៉េបទៀតផងនោះបាទលោកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទនេះជាព័ត៌មានមួយផ្សេងទៀតបាទពាក់ព័ន្ធនឹងតារាខេមរៈសេរីមុននិងលោកព្រាបសវត្តបាទដែលកំពុងតែប្រជែងនៅភាពល្បីល្បាញរៀងៗខ្លួនបាទព័ត៌មាននេះគឺបានបញ្ចប់ទៅហើយបាទសូមអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិមិត្តបាទសម្រាប់ពេលនេះដែរខ្ញុំបាទសូមអរគុណនិងសូមគោរពលា